ជំរាបសួរឪពុកម៉ែទាំងអស់គ្នាថ្ងៃនេះយើងមកជាមួយនឹងថ្មអញ្ចឹងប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 ្អូនខ្លះបងប្អូនដែលគាត់ធ្លាប់ទិញខាងខ្ញុំហើយគាត់ដឹងហើយថាខ្ញុំមានលក់ថ្មមានអីទាំងអស់សម្រាប់គ្រឿងបន្លាស់គឺមានទាំងអស់ហ្នឹងតែបងប្អូនទិញម៉ូទ័រខាងគេបណ្ដោយបើសិនជាត្រូវការថ្មក៏យើងមានលក់ដែរបងប្អូនគ្នាអញ្ចឹងប្រភេទថ្មយើងមានចាប់ពីថ្ម6អំពែ4អំពែ2អំពែអញ្ចឹងបងប្អូនគ្នាហើយតាមប្រភេទក្រុមហ៊ុនតាមប្រភេទគុណភាពវាទៀតអញ្ចឹងណាមានច្រើនប្រភេទអា16វ៉ុលក៏យើងមានដែរនេះប្រភេទ16វ៉ុល តែសំខាន់លើជើងបងប្អូនគ្នាបើបងប្អូនទិញខាងយើងអត់អីទេជើងនឹងអត់ត្រូវហើយតែបងប្អូនទិញខាងគេអាហ្នឹងទោះតែបងប្អូនថតរូបថ្មបង chat ចូល page មកដើម្បីយើងមើលជូនថាជើងវាត្រូវជាមួយនឹងប្រភេទជើងថ្មមួយណាអញ្ចឹងអញ្ចឹងយើងមាន2 3ស៊េរីដែរអញ្ចឹងវាវាអាចនឹងត្រូវអាចនឹងអត់បើសិនជាត្រូវបងអាចទិញបានតែបើអត់ត្រូវទេអាហ្នឹងទិញទៅក៏ដាក់អត់កើតដែរថាវាអត់ត្រូវគ្នាអញ្ចឹងបើបងប្អូនមានចំណាប់អារម្មណ៍ត្រូវការថ្មអីអាចតាក់ទងយើងបានណាយើងមានច្រើនប្រភេទនេះជើងបងប្អូនគ្នា បងប្អូនគាត់ថតថ្មបងបងបោះបងប្អូនហើយ chat ចូលក្នុង page ទៅចាំយើងមើលជូនថាវាត្រូវប្រភេទជើងមួយណាអញ្ចឹងវាត្រូវប្រភេទបែបនេះឬគេត្រូវប្រភេទបែបនេះហើយយើងមានច្រើនបងប្អូននេះនេះ4ពែ2ពែ2ពែនេះ6ពែធំហើយមានច្រើនម៉ាកអញ្ចឹងនេះម៉ាកសាន់ស៊ូសាន់ស៊ូដូចគ្នាបើបងប្អូនមានជើងដូចរបស់វាអញ្ចេះអាហ្នឹងគឺប្រើបានហើយអញ្ចឹងសំខាន់លើជើងត្រូវគ្នាអត់អញ្ចឹង អានេះវាមានចាប់ពី2អំពែ4អំពែ6អំពែដូចគ្នានេះ6អំពែហើយសម្រាប់បោះ Campaki ក៏ដូចគ្នាបងប្អូនគ្នាបងប្អូនមានជើងដូចវាអាហ្នឹងបងប្អូនទិញទៅប្រើត្រូវហើយមាន6អំពែមាន4អំពែអានេះប្រភេទ16វ៉ុលបង្ហាញបងប្អូនមិញណាអញ្ចឹងយើងមានច្រើនថ្មអញ្ចឹងវាមានច្រើនតាមលំដាប់លំដាប់ទៀតអានេះថ្លៃជាងគេ Samsung នេះបងប្អូនគ្នាតែសំខាន់រឿងដែលសំខាន់តើជើងថ្មរបស់បងហ្នឹងត្រូវមួយម៉ូទ័រមួយណាត្រូវជាមួយថ្មមួយណា បើយើងត្រូវមួយថ្មមួយណាយើងយកថ្មមួយនឹងទៅប្រើបានបានអញ្ចឹងបើអត់ត្រូវទេអាហ្នឹងគឺអត់ហើយបងប្អូនទាំងគ្នាអញ្ចឹងគឺវីដេអូមានតែប៉ុណ្្នឹងទេសម្រាប់បងប្អូនដែលគាត់អត់ដែលទិញខាងយើងហើយគាត់ខូចថ្មអញ្ចឹងអត់ដឹងទិញនៅថ្មថ្មនរណាអាចមកទិញខាងយើងបានហើយជួយថតរូបថ្មរបស់បងហ្នឹង chat ចូលក្នុង page ទៅដើម្បីឲ្យយើងមើលជូនថាវាត្រូវថ្មមួយណាឬក៏វាអត់ត្រូវសោះអញ្ចឹងបើអត់ត្រូវសោះអាហ្នឹងក៏ប្រើអត់កើតដែរអញ្ចឹងក៏ទិញទៅអត់កើតដែរអញ្ចឹងមានតែប៉ុណ្្នឹងឯងបងប្អូនទាំងនេះវីដេអូហ្នឹងណាចឹងបងប្អូនដែលមានចំណាប់អារម្មណ៍អីអាចមកទិញខាងយើងបានហើយថ្មគឺតានេះបងប្អូនគ្នាបើសម្រាប់ប្រេមួយនេះមិនបាច់និយាយទេថ្មមួយគ្រាប់នេះបើមិនកាន់ថ្មមិនអីទេសង្កថាដូរលុយមួយគុណនឹង2ឲ្យវិញបងប្អូនគ្នាសម្រាប់ថ្មប្រភេទនេះហើយសិតរបស់ប្រេងនេះធំត្រូវអញ្ចឹងអរគុណច្រើនបងប្អូនគ្នាសម្រាប់ទស្សនាវីដេអូខាងយើងអញ្ចឹងមានតែប៉ុណ្្នឹងបងប្អូនគ្នា។